ជីវិតអ្នកដែលចរណែនគេគឺជាជីវិតដ៏រហ েম រាហាមដែលធ្វើឲ្យខ្លួនឯងតោកយ៉ាកលំបាកវេទនាឈឺចាប់ឈឺចិត្តក្រំក្រៀមហើយកាន់តែវេទនីជាងនឹងទៅទៀតនោះគឺការប្រៀបធៀបខ្លួនឯងនឹងគេដោយបន្ទៀបខ្លួនឯងហើយលើកដំកើនគេដោយកត់ថាខ្លួនគេខ្ពង់ខ្ពស់អស្ចារត្រដឹមត្រដែតហើយខ្លួនឯងនេះវាសម្បែកវាទាបវាអន់ដល់បែបហ្នឹងទៅអារម្មណ៍ហ្នឹងគឺកាន់តែចាញ់ប្រៀបគេ ហើយកាន់តែចរណែនគេអ្នកខ្លាចទៀតគិតថាពីបដោតលើគេអត់បដោតលើខ្លួនឯងដល់បដោតលើគេបែបហ្នឹងតើឃើញថាគេកាន់តែល្អឡើងល្អឡើងប្រសាឡើងប្រសាឡើងមានចំណុចដែលគួរឲ្យចរណែនកាន់តែច្រានឡើងច្រានឡើងដល់តែងាកមើលខ្លួនឯងវិញវាកាន់តែឃើញខ្លួនឯងអន់ជាងគេឬមានចំណុចខ្វះខាតកាន់តែច្រានឡើងច្រានឡើងឬមានចំណុចអាក្រក់កាន់តែច្រានឡើងច្រានឡើងអញ្ចឹងកាន់តែធ្វើឲ្យខ្លួនឯងនេះឈឺចិត្តខ្អិតត្រូង កាន់តែធ្ងន់ធ្ងរឡើងដល់ពេលដែលយើងផ្ដោតមើលគេដោយក្នុងគំនិតគឺថាគេល្អប្រសារជាងយើងកាន់តែឃើញគេកាន់តែល្អប្រសារជាងយើងហើយកាន់តែឃើញខ្លួនឯងអន់ឬអាក្រក់ជាងគេកាន់តែច្បាស់ជាការបិទទៅគេគេមានចំណុចពិសេសរបស់គេហើយយើងយើងមានចំណុចពិសេសរបស់យើងដែរអ្នកខ្លះទៀតឲ្យតម្លៃខ្លួនឯងយ៉ាងទៀបបំផុតហើយលើកដំណើការតម្លៃអ្នកដតីនោះយ៉ាងខ្ពស់បំផុត តែបែបហ <meric sugar> ្នឹងទៅឃើញខ្លួនឯងកាន់តែធៀបឃើញគេកាន់តែខ្ពស់ចិត្តហ្នឹងគឺកាន់តែចាញ់ប្រៀបកាន់តែទន់ជ្រាយកាន់តែឈឺចាប់យើងត្រូវឲ្យតម្លាយលើខ្លួនឯងយើងមិនទៅបន្ទោតតម្លាយគេទេប៉ុន្តែគេគេមានតម្លាយរបស់គេយើងយើងមានតម្លាយរបស់យើងហើយមនុស្សមានតម្លាយផ្សេងៗគ្នាដាច់តែလိုက်ពីគ្នាអ្នកខ្លះទៀតមើលតែផលិតផលរបស់គេ ហើយចរណែននឹងលទ្ធផលរបស់គេអត់ប្រមើសកម្មភាពរបស់គេទេអត់មើលអាសកម្មភាពដែលគេបាច់ញើសបាច់ឈាមខិតខំប្រឹងប្រែងមិនបានដេញមិនបានពួននោះមើលតែរឿងផលផលរបស់គេគុំទីការរងរឿងគេមានផលល្អអញ្ចឹងចរណែននឹងផលរបស់គេនៅត្រង់ចំណុចនឹងយើងត្រូវមើលសកម្មភាពរបស់គេផងគេបានប៉ុណ្ណឹងគេអស់ចាគេកំពុងពោះឬគេចុះជ័យយើងទៅមើលគេធ្វើអីខ្លះគេដេញម៉ងប្រមាណគេលះបងឲ្យខ្លះ គេបាច់ញើសប្រហែល lang គេជួបបញ្ហាគេជួបការលំបាកគេជួបឧបសគ្គឬគេជួបរឿងរ៉ាវយ៉ាងដូចម្តេចខ្លះមិនដាល់គេបានទទួលលទ្ធផលមកដោយគ្មានសកម្មភាពទេហើយក៏មិនដាល់បានលទ្ធផលល្អដោយគ្មានការជឿចាប់ដែរលទ្ធផលកាន់តែល្អកាន់តែច្បរានកាន់តែពងពូះវាកើតមកពីសកម្មភាពយ៉ាងលំបាកឬស្មុកស្មាញឬយ៉ាប់យ៉ឺនចឹងមើលសកម្មភាពរបស់គេទៅក៏មើលតែលទ្ធផលហើយដេកច្រណែនជឿចាប់តែខ្លួនឯង កាវិនិច្ឆ័យត្រូវប្រកបដោយភាពវិឆ្លាតនឹងការយល់ដឹងត្រឹមត្រូវទៅបានផលមានរឿងជាច្រើនដែលយើងមិនត្រូវវិនិច្ឆ័យទេក្នុងនោះមានចំណុចគោល3ដែលយើងមិនត្រូវវិនិច្ឆ័យទី1កុំវិនិច្ឆ័យគំនិតទៅគិតរឿងដែលមិនអាចទៅរួចជាពិសេសរឿងដែល បាញ់ច្រាស់នឹងច្បាប់ធម្មជាតិយើងទឹកអោកគ្នាសុទ្ធតែរស់នៅក្នុងច្បាប់ធម្មជាតិពាកថាអាចទៅរួចលុះត្រាតែអវ័យនោះវាស្របច្បាប់ធម្មជាតិបើយើងធ្វើពេលនេះមិនបានយើងគង់តែអាចធ្វើពេលណាមួយបានយើងប្រើវិធីផ្សេងទៀតហើយក្លាតែស័កសំគួរឬសំស្របដើម្បីទ្រង់ទ្រង់រូបមន្តវាប្រកបជាកើតឡើងប៉ុន្តែបើសិនជារឿងនោះវាបាញ់ច្រាស់ច្បាប់ធម្មជាតិហើយទោះយើងខំប្រឹងយ៉ាងណាក៏មិនអាចទៅរួចដែរទី២កុំវិនិច្ឆ័យចិត្តទៅលើអវ័យដែលมันល្អ អ្វីដែលមិនល្អរួមទាំងមនុស្សមិនល្អកិច្ចការងារមិនល្អឬរឿងរ៉ាវមិនល្អចិត្តរបស់យើងគួរតែជាគ្លាំងមួយសម្រាប់ដាក់រឿងល្អបើមិនជាយើងទៅជាប់ចិត្តដិតអារម្មណ៍ក្នុងរឿងមិនល្អមនុស្សមិនល្អកិច្ចការងារមិនល្អវាគឺជាការខ្សាច់ខ្ជិនឹងជាភាពឆោតល្ងងង់បំផុតអ្នកឃើញណាស់អ្នកខ្លះដឹងថារឿងនេះអាក្រក់ដឹងថាមនុស្សនេះអាក្រក់ហើយ ប៉ុន្តែនៅតែស្រឡាញ់ស្រឡាញ់ឲ្យលំបាកវេទនារិហមរហំនេះគេថាបេះដូងរំកម្មបេះដូងឆោតល្ងងឬចិត្តងឹតងល់ទី3ក៏មាននយោជជីវិតជាមួយនឹងអ្វីដែលមិនត្រឹមត្រូវជាមួយរឿងដែលមិនត្រឹមត្រូវ កិច្ចការដែលមិនត្រឹមត្រូវមនុស្សដែលមិនត្រឹមត្រូវជីវិតយើងមានតែមួយទេត្រូវជ្រើសរើសអ្វីដែលត្រឹមត្រូវកិច្ចការងារត្រឹមត្រូវមនុស្សត្រឹមត្រូវហើយចាំវិញ្ញាណចូលទៅតបតទៅបានផលតាមការរំពឹងຕົករបស់យើងបើមិនជាយើងចេះតែវិញ្ញាណអាយុជីវិតរបស់យើងទៅលើរឿងដែលមិនត្រឹមត្រូវមនុស្សដែលមិនត្រឹមត្រូវកិច្ចការដែលមិនត្រឹមត្រូវគឺបានត្រឹមតែការជួចចាប់វិបបិដិសរៃឬខកបំណងតែប៉ុណ្ណោះវាគឺជាការខ្ចះខ្ជាយជីវិតផងវាគឺជាការប្រថុបឋានអាយុជីវិតផងហើយវាគឺជាការដឹកនាំជីវិតទៅរកផ្លូវខុសផងលទ្ធផលអាចនឹងអនតារា មនុស្សដែលគួរឲ្យគោរពមិនមែនមានន័យថាជាមនុស្សដែលមានអាយុចាស់មានទ្រពច្រើនមានឋានៈបន្សាក់ខ្ពស់ឬក៏មានរូបសម្ផស្សល្អឬក៏ស្អាតនោះទេអ្នកខ្លះអាយុចាស់ប៉ុន្តែការយល់ដឹងតិចការធ្វើប្រយោជន៍តិចការរស់នៅឆ្លើយច្រលាប់ឹសមិនឲ្យតម្ដែងអ្នកដតីឬធ្វើទុកបុកម្នេញដល់អ្នកដតីអ្នកខ្លះទៀតទ្រពច្រើនប៉ុន្តែបានមកពីអំពើទុច្ចរិតឬថាបានមកពីទង្វើត្រឹមត្រូវប៉ុន្តែ ពុពេញដោយសេចក្តីកំណាញ់ការលូបលុនភាពអស្មារណិយមហើយមិនចេះប្រើប្រាស់ទ្របឲ្យបានត្រឹមត្រូវបានជាប្រយោជន៍ដល់អ្នកគ្នាគឺប្រើត្រឹមតែបំផនតណ្ហារបស់ខ្លួនឬអ្នកខ្លះមានទ្របឲ្យគិតតែពីសម្ញែងឬកំញ្ញាញទៅដល់អ្នកដទៃតែប៉ុណ្ណោះបើសិនជាមានទ្របហើយរសបានត្រឹមតែជាប្រយោជន៍ខ្លួនឯងវាគ្មាននៃខ្លឹមសារឬគ្មានតម្លៃដែលគួរឲ្យគោរពទេចំពោះអ្នកដែលមានឋានៈបុណ្យស័ក្តិខ្ពង់ពុះរឿងឋានៈបុណ្យស័ក្តិខ្ពង់ពុះនេះវាគ្រាន់តែជា ទីតាំងមួយទីកន្លែងមួយដែលត្រូវបានគេលើកដំណើឬគេຈັດតាំងតែបំណោះក៏ដោយបើសិនជាបុគ្គលនោះគ្មានសមត្ថភាពឬមានសមត្ថភាពហើយតែมันបានធ្វើប្រយោជន៍มันបានប្រើប្រាស់សមត្ថភាពជាប្រយោជន៍ឬក៏បានត្រឹមតែប្រើប្រាស់សមត្ថភាពជាប្រយោជន៍តែខ្លួនឯងព្រោះសារខ្លួនឯងបាក់ពួកខ្លួនឯងមិនមែនជាប្រយោជន៍សកលក៏មិនមែនជាបុគ្គលដែលមានដំណ ্লাই ដែរហើយអាក្រក់ក្រៃចឹងទៅទៀតអ្នកខ្លះមានឋានៈដំណែងបន្សៈប៉ុន្តែធ្វើអំពើ ថោកទៀតឬមិនថ្លៃធ no ឬក៏បាត់ផ្សាទៅដល់អ្នកតន្ត្រីដល់មនុស្សត្រឹមត្រូវដល់មនុស្សស្លូតត្រង់អ្នកខ្លះឆ្លើយច្រឡឺបើឆ្លៀនពៀនឬក៏រំលោភបំពេញទៅលើអ្នកតន្ត្រីនោះវាកាន់តែអាក្រក់ក្រៃធំទៀតអ្នកខ្លះទៀតមានរូបល្អប៉ុន្តែចិត្តមិនល្អប្រើប្រាស់រូបសម្ផស្សរបស់ខ្លួនទៅលើរឿងអត់ប្រយោជន៍ឬក៏ទៅលើរឿងបំផ្លាញប្រយោជន៍ខ្លួនឯងឬបំផ្លាញប្រយោជន៍អ្នកតន្ត្រីបុគ្គលបែបនេះ ក៏មិនគួរជាបកគលដែលគួរឲ្យគោរពដែរបកគលដែលគួរឲ្យគោរពគឺជាបកគលដែលស្គាល់ខុសស្គាល់ត្រូវដឹងខុសដឹងត្រូវដឹងល្អដឹងអាក្រក់កាត់សេចក្តីដោយមិនលំអៀងផ្ដាល់យុទ្ធធម៌ដល់អ្នកដទៃប្រកັນប្រព្រឹត្តតាមអំពើល្អរសនៅប្រកបដោយសុភវិធិសិលធម៌គុណធម៌ នឹងខិតខំប្រឹងប្រែងបង្កើតសមត្ថផលឬស្នាដៃដើម្បីជាប្រយោជន៍ដល់មនុស្សទាំងឡាយឬក៏មនុស្សទូទៅបើសិនយើងបណ្ដុះអារម្មណ៍របស់យើងឲ្យវាភ្លូកទៅតាមស្ថានភាពสบายជាពិសេសឲ្យវាឆ្លងទៅតាមភ្លេងភ្លើង លួកគឺនាំឲ្យភ្លើតភ្លើនដល់តែពេលកើតការភ្លើតភ្លើនវានាំឲ្យផ្លេចផ្លៀងការផ្លេចផ្លៀងផនផាងស្មារតីនេះហើយគឺជាផ្លូវទ្រុះត្រាយទៅរកសេចក្តីវិនិច្ឆ័យមានខ្លួនផ្លេចខ្លួននាំឲ្យខ្លួនគ្រោះថ្នាក់មានទ្រពភ្លើតភ្លើននាំឲ្យពពកខ្ចាយទ្រពអស់អ្នកខ្លះកំពុងជោគជ័យភ្លើតភ្លើនផ្លេចខ្លួន ផ្លាត់ស្នៀតនាំឲ្យបរាជ័យវិញបើមិនជាយើងបន្តដោយប្រឡែងអារម្មណ៍របស់យើងឲ្យភ្លើតភ្លើនវាបានន័យថាយើងកំពុងតែកោះរំលើងរបងផ្ទះយើងចោលតែឯងចោលវាបានដើរចូលមកមិនផ្លេចមិនផ្លាញឬក៏យកត្រាប់សម្បត្តិចាញ់ទៅអស់ថ្ងៃក្រោយទៅមានតែវិបតិសរៃទេមនុស្សដែលអនតរាយមនុស្សដែលធ្លាក់មនុស្សដែលបរាជ័យមនុស្សដែលធ្លាក់ជ្រោះឬក៏រំដៅនៃកម្មសុតសឹងតែកើតមកពីការបន្តដោយអារម្មណ៍ឲ្យភ្លើតភ្លើន ផ្លេចភ្លៀងទាំងអស់យើងត្រូវតែຫາសន្តិរបស់យើងមកទុំពីលើក្បាលយើងតាមបីការពៀឬក៏ដាស់ទឿននៅពេលដែលយើងផ្លេចខ្លួនឬក៏ឲ្យសញ្ញានៅពេលដែលជីវិតរបស់យើងប្រឈមនឹងហានិភ័យនៅពេលដែលយើងដឹងតួនាទីអាជីវការយើងអាចកែប្រែស្ថានការណ៍បានចឹងរឿងសន្តិគឺជារឿងដែលយើងមិនត្រូវបੰដាច់បੰដោយឲ្យវាចាក់ចែងពីជីវិតរបស់យើងទេត្រូវតែຫາវាមកនៅជាមួយយើងជាប្រចាំដឹងគ្រប់ក្រឡាទេស័សដឹងគ្រប់ពេលវេលាដឹងគ្រប់កិច្ចការដឹងគ្រប់មនុស្សដែលយើង